ជំរាបសួរអបដិដទាំងអស់គ្នាជួបគ្នាជាមួយខ្ញុំនៅក្នុងវីដេអូថ្មីទៀតហើយ ចឹងនេះនេះបើសិនជាអ្នកទាំងអស់មានតែ អញ្ចឹងយើងអត់ដឹងថាយើងអាចទទួលបានឬក៏អត់ទេប៉ុន្តែជាយើងយើង បាន 11 ស្គត ទោះកីឡាករល្អក៏យើងអាចយកស្គតនឹងយកទៅលក់យកកាក់យក GP ចាយបានដែរអញ្ចឹងតើយើងទៅមើលពីរបៀបនៃការ VPN ថាយើងគួរប្រើកម្មវិធីអីសម្រាប់ Android និង iOS អញ្ចឹងអ្នកនរនេះ VPN ដែលយើងកំពុងប្រើឥឡូវហ្នឹង Android គឺឈ្មោះថា U4 VPN Basic អ្នកនរអាចចូលទៅ download បាននៅក្នុង Play Store គាត់ទៅ search ពាក្យថា U4 VPN Basic ទៅបានហើយតែចំណែក iOS វិញគឺអ្នកនរនេះអាចប្រើនៅកម្មវិធីឈ្មោះថា Siphon នេះយើងអាចចូលទៅកាន់ App Store ហើយ search ពាក្យថា Siphon នេះខ្ញុំនឹងដាក់រូបឲ្យគ្នាយើងហ្មងដើម្បីឲ្យគ្នាយើងងាយស្រួលក្នុងការ download អញ្ចឹងអាហ្នឹងសម្រាប់ iOS ហើយសម្រាប់ Android យើងប្រើនេះមកគឺងាយស្រួលពេលដែលអ្នកទាំងអស់គ្នាចូលទៅដល់យើងធ្វើការបដូរ VPN យើងទៅកាន់ប្រទេសជប៉ុនទៅបន្ទាប់ពីបដូររួចរាល់យើងបើកប៉េះរបស់យើងមកគឺនឹងចេញកម្មវិធីដូចខ្ញុំមកហើយយើងធ្វើការលេងទៅអ្នកទាំងអស់គ្នាកាក់មាសផងអីផងទទួលបានច្រើនមែនតើ ចុងផ្លេចចូលលេងទាំងអស់គ្នាបាទសង្ឃឹមថាវីដេអូនេះនឹងចែកចម្លែកអ្នកទាំងអស់នេះបានកាក់មាសច្រើនជាពិសេសទៅបើប្រអប់ ពីJ-League នឹងឲ្យបានកាក់មាសតែប៉ុណ្្នឹងសង្ឃឹមថាអ្នកទាំងអស់គ្នានឹងបានចូលរួមលេងទាំងអស់គ្នាតែម្ដងពីកម្មវិធីមួយហ្នឹងអរគុណយើងនឹងមកជួបគ្នាជាមួយនឹងវីដេអូក្រោយៗទៀតអរប្រដៅទាំងអស់គ្នាអរគុណខ្លាំងមែនតើបាទ